នេះហើយយកប៉ុណ្ណេះហើយ លេងបោកបានទៀតហើយទៅភូមិណាទៀតយើង ឯងទៅងាប់ហើយឈប់ឈប់ឈប់ អូនអស់សង្ឃឹមនៅក្នុងជីវិតណាស់ព្រោះអីទៅមើលនៅពេទ្យណាក៏មើលលេងជាដែរពេលណាក៏គេនិយាយដែរថាជំងឺអូនមើលលេងជាហើយ អូនកុំបារម្ភអីបងនឹងព្យាយាមឲ្យអស់ពីលទ្ធភាពដើម្បីមើលថែជំងឺអូនឲ្យជាតតែបានទោះបីជាអស់ទ្រព្យសម្បត្តិដីស្រែប្រមាណហិកតាឬក៏អស់ពីខ្លួនក៏ដោយក៏បងនៅតែព្យាយាមឲ្យអស់ពីលទ្ធភាពដើម្បីព្យាបាលអូនឲ្យជាតតែបានព្រោះថាគ្រួសារមួយនេះបើសិនជាគ្មានអូននៅក្បែរបងទេប្រៀបដូចជាទូកអណ្ដែតគ្មានត្រៃអញ្ចឹងឯង តែពេលគេនិយាយថាអញ្ចឹងហើយទូបងខំមិនក៏វាមិនអាចមកដូចដើម អូនមិនចាំបាច់អស់សង្ឃឹមទេបងនឹងព្យាយាមធ្វើម៉េចឲ្យអូនជាតតែបានបងសន្យាតោះអូនតោះទៅក្រៅសិនដើម្បីឲ្យវាស្រឡះមុខស្រឡះមាត់ជាងនេះណាអូនបើស្រួលអូនប្រយ័ត្នកពុកជើង មើលទេសភាពមើលអីឲ្យស្រឡះមុខស្រឡះមាត់អូនក្រែងលោអាចធ្វើបើជាងនេះ មិនដែលអូនធ្វើស្បែកខ្លះនៅ អូលបងនេះគឺលបង បានជំរាបសួរ បាទលឺប្រពន្ធឈឺហ៎ បានបងប្រពន្ធខ្ញុំឈឺ ឥឡូវគ្រាន់បានហើយ និយាយរួមទៅលបងអើយកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅហើយលបងគ្រប់គ្រូពេទ្យទាំងអស់ដែលខ្ញុំទៅជួបគឺថាសុទ្ធតែអស់សង្ឃឹមទាំងអស់លបង លឺហាទៅមើលដល់គ្រូពេទ្យរាជវាំងផងបង ប្រកបណាស់លបង នៅតែមើលអត់ជាទៀត បានលបងបាន ជំងឺនេះធ្ងន់ណាស់តតែគ្រូខ្លាំងមិនមើលបានចុះបងមានបានរកគ្រូអីមើលអីផ្សេងទៀតនៅ អត់តាន់មានទេលបងអើយ ឥឡូវចេះខ្ញុំស្គាល់គ្រូមួយគាត់ល្បីខ្លាំងណាស់ប៉ុន្តែគាត់នៅឆ្ងាយបន្តិចហើយណាមួយគាត់ក៏ពូកែដែរពូកែប្រាក់ទឹកតែគាត់លោកត្រាតាអ្នកនឹងមើលជាគាត់មើលតែគាត់មើលគឺមើលជាប៉ុន្តែតំណឹបនឹងថ្លៃអីផ្សេងផ្សេងហ្នឹងរៀងថ្លៃបន្តិចលោកបងហ៊ានណា រឿងទ្រព្យសម្បត្តិណាខ្ញុំមិនស្ដាយទេលបងទោះបីជាអស់ប្រមាណណាក៏ខ្ញុំមិនស្ដាយដែរធ្វើម៉េចក៏ដោយឲ្យតែប្រពន្ធរបស់ខ្ញុំជាឥឡូវលបងអាចជូនពួកខ្ញុំទៅបានទេលបង តែរៀងឆ្ងាយបន្តិចឥឡូវបើបងសម្រេចចិត្តថាទៅហើយបងទៅធ្វើតាមខ្ញុំមកឲ្យរៀបចំតាមខ្ញុំរួចរាល់អស់ហើយចាំយើងទៅស្អែកទាំងអស់គ្នាយើងទៅប្រហែលជាល្ងាចទៅអីបន្តិចទៅដើម្បីវាត្រជាក់ដើម្បីកុំឲ្យបងគាត់ពិបាកអត់ ប្រកាសណាស់លបងអញ្ចឹងយើងសម្រេចថាយើងជួបគ្នានៅរសៀលថ្ងៃត្រង់ស្អែកណាលបងអរគុណបាទអរគុណលបងបាទអរគុណច្រើនលបងអូនណាតាមប្រព័ន្ធនេះយើងមានសង្ឃឹមហើយអូនអូនឯងត្រូវញញឹមឲ្យបានច្រើនអូនឯងត្រូវតែនៅក្បែរបងឲ្យបានច្រើនជាងនេះតិចអរគុណហើយអ្នកគ្រូហើយអរគុណហើយលបងដែលបានជួយប្រពន្ធខ្ញុំឲ្យបានធូរស្រាល អើយតែប៉ុណ្ណេះជាឲ្យក្មួយខ្ញុំមើលជំងឺគេច្រើនហើយជាទាំងអស់គ្នានឹងឯងអ្នកនៅក្នុងភូមិនេះមករកតែមីងទេក្មួយតែប៉ុណ្ណេះក្មួយជាហើយ មិនដែលអូនបានធូរស្រាលជាងមុនឯណា អូនបាន អញ្ចឹងខ្ញុំមានតែសកលតិចតួចដើម្បីជូនទៅដល់អ្នកគ្រូ ចាមិនអីទេក្មួយមីងអរគុណច្រើនណាស់មិនអីទេក្មួយហើយសូមជូនពរឲ្យក្មួយសុខសប្បាយជាតែប៉ុណ្ណេះជាហើយជំងឺក្មួយនោះ ចុះពេលយើងទាំងពីរនាក់គិតថាលាអ្នកគ្រូទៅវិញណាអ្នកគ្រូ ចាអរគុណក្មួយ លបងខ្ញុំលាទៅវិញ បាទ លបង បាទមិនអីទេ តើអូនតោះ សុខសប្បាយក្មួយ អូនណាមិនក៏អូនកាន់តែឈឺធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅដូច្នេះ អស់ហើយពួកយើងចាញ់ដល់គេដែរ បើសិនជាយើងចាញ់បោកគេមែនបងនឹងតាមរកអាគ្រូនោះតើឃើញមិននឹកស្មានថាប្រពន្ធយើងឈឺប្រឡេះហើយបើជាមកបោកប្រាស់យើងដូច្នេះយើងខំទុកចិត្តវាគិតថាមើលប្រពន្ធរបស់យើងជាប៉ុន្តែបែរជាចាញ់បោកគេទៅវិញអូនត្រូវនៅចាំបងនៅផ្ទះទីនេះបងនឹងទៅរកមុខអាគ្រូនៅទៅឃើញតែលបាននេះប្រាក់យើងខំរកខំសន្សំ លក់ដីលក់ស្រែដើម្បីបានមើលថែជំងឺបែរជាចាញ់បោកពួកវាទៅវិញធ្វើបែបនេះមិនល្អទេអូនបងភ័យជាស្លាប់ទៅក៏បិទគ្នាមិនចិត្តដែរបងនៅតែតាមរកវាឲ្យឃើញអូន អូនចាំបងណាអូនមើលថែខ្លួនផងឥឡូវបងទៅហើយក្រែងលោតាន់ពេលវេលា អញឲ្យអញប្រពន្ធឈឺហើយចាញ់បោកគ្រូទៀតតែប្រពន្ធនេះលេងគ្មានសល់អីទៀតទេត្រូវសម្បត្តិនោះ បងទៅហើយណា ប្រពន្ធខ្ញុំហ៎ហើយនឹងខ្ញុំហ៎ចាញ់បោកអាគ្រូមួយដែលនៅជិតផ្ទះខាងចុងភូមិហ៎ អូដូចខ្ញុំដែរលបងខ្ញុំក៏ចេញបោកគ្រូនោះដែរ និយាយមែនទេលបង មែនទេលបង អើយបើអញ្ចឹងយើងទៅជម្រះបញ្ជីជាមួយអាគ្រូនោះតែម្ដងហ៎បង បាទលបងតោះ ប៉ុន្តែខ្ញុំនៅមិនសុខទេមិនគួរណាប្រពន្ធខ្ញុំឈឺម្លងម្លងហើយហ៊ានបោកប្រាស់គ្រួសាររបស់ខ្ញុំទៀត មែនគ្រូនេះ ឥឡូវយើងទៅចាត់ការជាមួយគ្នាតែម្ដងខ្ញុំទៅរកវាផ្ទះមិញណាគ្មានឃើញទេឥឡូវសង្ស័យវានៅមកកពីតព្រៃនេះឯងវាមិនទៅណាឆ្ងាយទេពួកវា បាទបងបានបានប៉ុន្មានបងមិញ គឺយើងមើលលិចមើលកាត់ហ្នឹងតែហើយយកប៉ុណ្ណេះហើយមានចាច់ហើយតែប៉ុណ្ណេះទេ មើលទៅភូមិនេះយើងលេងបោកបានទៀតហើយទៅភូមិណាទៀតយើងហ៎ នឹងឯងភូមិនេះយើងបោកគេលេងបានទៀតហើយអញ្ចឹងយើងនាំគ្នាទៅនៅយូរអត់បានទេ អូនោះពួកវានោះអេពួកឯងឈប់សិនពួកឯងទៅនឹងងើបហើយឈប់ឈប់ឈប់ឯងទៅភ្លឺរត់ទៅណាហើយហេ ក្មួយកុំឲ្យគ្នាអីក្មួយមីនឹងខុសហើយ ហើយនោះគ្នាចង់រត់ទៅណា អត់មានរត់ទៅណាទេលោកបងខ្ញុំដឹងខុសហើយកុំធ្វើបាបខ្ញុំ មាសប្រាក់យើងដែលពួកឯងនាំគ្នាបោកហ្នឹងណា នេះយកវិញចាំលោកបង ឲ្យវិញក្មួយ ណាធ្វើបាបខ្ញុំ យើងខំទុកចិត្តពួកឯងទាំងពីរនេះ នេះប្រាក់ដែល បែរជាពួកឯងមកបោកប្រាស់ពួកយើងបោកប្រាស់ក្រុមគ្រួសារយើងម្ដងចិត្តហើយថែមបោកប្រាស់គ្រួសាររបស់នេះទៀតណា លោកបងខ្ញុំសុំទោសអត់ហ៊ានទេលោកបងឲ្យកែឈប់ហើយ យើងនឹងខុសហើយក្មួយ លោកបងយកប្រាក់បងទៅវិញចាស់កុំមកធ្វើបាបខ្ញុំទៅបានហើយ អំយកវិញបើសិនជាពួកឯងទាំងពីរនេះមិនកែខ្លួនណាយើងនឹងសម្លាប់ពួកឯងទាំងពីរនេះផ្ទាល់ដៃរបស់យើងតែម្ដង មីនឹងខុសហើយក្មួយយើងនឹងឲ្យគេម្ដង បើជ្រុលជាកែខ្លួនហើយឆាប់វិញវិញចេញពីស្រុកនេះឲ្យបាត់ហ៊ានតែឲ្យពួកយើងឃើញមុខទៀតណាយើងនឹងសម្លាប់ពួកឯងទាំងពីរនេះចោលតែម្ដង តោះចាប់ដល់ មនុស្សស្មានថាមនុស្សដែលយើងគួរទុកចិត្តបែរជាមនុស្សកុហកដូចនេះទៅវិញតោះយកលបងយ៉ាងហោចណាស់ក៏បានខ្លះមកវិញដែរ។